រុនស៊ូស្ដីអស់លោកលោកស្រីជាអ្នកសារព័ត៌មានខ្ញុំសូមឧទ្ទិសនាមអ្នកចូលរួមមានកោជោបអគ្គលេខាធិការរបស់CAPDI សមាជិកព្រឹទ្ធសភាមូសាហ៊ីតនៃប្រទេសប៉ាគីស្ថាននៅខាងឆ្វេងដៃខ្ញុំហើយនៅខាងស្ដាំដៃខ្ញុំគឺលោកអតីតឧបនាយករដ្ឋមន្ត្រីកាណាដាសេឡាខូបដែលតំណាងឲ្យCAPDI អតីតឧបនាយករដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៃសាធារណរដ្ឋកូរ៉េបណ្ឌិតគីមអតីតឧបនាយករដ្ឋមន្ត្រីនៃប្រទេសនេប៉ាល់លោកអូលីនិងតំណាងប្រទេសហុងគ្រីនិងសហគមន៍អឺរ៉ុបបណ្ឌិតស៊ូហានិងលោកអាសាសដែលតំណាងឲ្យគណៈបកកណ្ដាលអំណាចនៃប្រទេសអាសាបៃយ៉ាន់ នៅអាសាបៃយ៉ាន់ផាឌីនិងជាប្រធានតំណាងអន្តរជាតិហើយនៅខាងឆ្វេងដៃគាត់គឺសមាជិកសភាជាន់ខ្ពស់របស់ឥណ្ឌូនេស៊ីអតីតថ្នាក់ដឹកនាំជាន់ខ្ពស់សភាឥណ្ឌូនេស៊ីដែលពេលនេះតំណាងឲ្យលោកប្រធានអតីតអនុប្រធានាធិបតីឥណ្ឌូនេស៊ីលោកយូសូសកាឡាលោកហ្វ្រង់ស៊ីស មង្ឡាពីអគ្គលេខាធិការរងថាប់ឌីនៃប្រទេសហ្វីលីពីននិងលោកហ្វ្រង់ស៊ីសកូអាស៊ីសនៃប្រទេសអេស្ប៉ាញតំណាងឲ្យគណៈបកប្រជាជនអឺរ៉ុបដែលមានសម្លេងភាគច្រើននៅក្នុងសភាអឺរ៉ុបនិងលោកស្រីឌីណាវីស្នូសតំណាងឲ្យមូលនិធិអាស៊ានអេស៊ានហ្វុនដេសិនដែលមានមូលដ្ឋាននៅទីក្រុងហ្សាកាតា លោក Stuart Scott មកពីសហរដ្ឋអាមេរិកដែលតំណាងឲ្យអង្គការបម្រែបម្រួលអាកាសធាតុធំបំផុតនៅអាស៊ីគឺអង្គការសុវត្ថិភាពអេកូឡូស៊ីអន្តរជាតិ International Ecological Safety Organization representing the largest climate change organization in Asia, the International Ecological Safety Organization. និងគណៈប្រតិភូនានាមកពីសហរដ្ឋអាមេរិកមកពីឥណ្ឌាលោកជេស៊ីហ្សិងមកពីគណៈបកកុម្មុយនីសវៀតណាមតំណាងគណៈបកប្រឆាំងមកពីប្រទេសថៃតំណាងគណៈបកកុម្មុយនីសចិនគណៈប្រតិភូម៉ាឡេស៊ីគណៈប្រតិភូទូគីតំណាងដោយលោកស្រីកូស្ដេ អតីតអគ្គបញ្ជាការទ័ពអាកាសឥណ្ឌូនេស៊ីលោកភីទ័រសរុបទាំងអស់មានគណៈប្រតិភូជាង60មកពីអាស៊ីអឺរ៉ុបនិងអាមេរិកខាងជើងប្រទេសនេះខ្ញុំមានកិត្តិយសសូមអានសេចក្តី ថ្លែងការណ៍ជាផ្លូវការរបស់ ICAPP និង CAPDI ស្ដីអំពីការបោះឆ្នោតនៅកម្ពុជា តាមការអញ្ជើញរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតរបស់កម្ពុជាគណៈប្រតិភូចម្រុះមួយជាតំណាងនៃសន្និសីទអន្តរជាតិរបស់ គណៈបកនយោបាយនៅអាស៊ីនិងចលនាអ្នកប្រជាធិបតេយ្យនិយមកណ្ដាលអន្តរជាតិអាស៊ីប៉ាស៊ីហ្វិកCAPDIដែលបានដឹកនាំដោយស្ថាបនិកស្ថាប័ននេះគឺអាយដាមរ៉ូសេដេវេណេសាដែលជាអតីតប្រធានរដ្ឋសភាហ្វីលីពីននិងជាប្រធានស្ថាប័នCAPDIគឺអាយដាមយូសូសកាឡា ដែលជាអតីតអនុប្រធានាធិបតីឥណ្ឌូនេស៊ីបានអញ្ជើញមកដល់ប្រទេសកម្ពុជាក្នុងគោលបំណងសង្កេតការការបោះឆ្នោតនិងត្រួតពិនិត្យដំណើរការបោះឆ្នោតតាមបែបលទ្ធិប្រជាធិបតេយ្យអំឡុងពេលស្នាក់នៅប្រទេសកម្ពុជាប្រតិភូបានជួបថ្នាក់ដឹកនាំគណៈបកនយោបាយធំៗទាំងបីរួមមានគណៈបកប្រជាជនកម្ពុជា គណៈបកសង្គ្រោះជាតិនិងគណៈបកហ៊ុនសិមផិចគណៈប្រតិភូក៏បានទទួលព័ត៌មានពិស្ដាពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតស្ដីអំពីការងារអំណាចតួនាទីរបស់ខ្លួនព្រមទាំងអំពី
របៀបរៀបចំការបោះឆ្នោតឲ្យបានល្អបំផុតនៅថ្ងៃបោះឆ្នោតគណៈប្រតិភូបានទស្សនាមណ្ឌលបោះឆ្នោតលើសពី12កន្លែងដែលដំណើរទស្សនកិច្ចខ្លះត្រូវបានរៀបចំទុកជាមុននិងខ្លះទៀតធ្វើដោយឥតព្រៀងទុកនៅក្នុងក្រុងភ្នំពេញនិងតាមបណ្ដាខេត្តនៅជាយក្រុងទាំងមុននិងអំឡុងពេលដំណើរការបោះឆ្នោតក៏ដូចជាការពិនិត្យមើលការរាប់សន្លឹកឆ្នោតបន្ទាប់ពីការបញ្ចប់ការបោះឆ្នោតស្ថាប័ន ICAPP និង CAPDI ចាត់ទុកការបោះឆ្នោតនៅកម្ពុជាថាជាជ័យជំនះនៃឆន្ទៈរបស់ប្រជាពលរដ្ឋនិងជាជ័យជំនះរបស់ប្រជាជនកម្ពុជាក្នុងការស្វែងរកនៅការកសាងអនាគតរបស់ពួកគេឲ្យកាន់តែល្អប្រសើរឡើងដោយផ្អែកទៅលើអធម្មភាពនិងភាពមិនអាចរំលោភបាននៃសัญลักษณ์ឆ្នោតការបោះឆ្នោតនោះគឺសេរីយុត្តិធម៌និងមានតម្លាភាពហើយជាពិសេសបានប្រព្រឹត្តទៅដោយសុខសន្តិភាពគ្មានអំពើហិង្សានិងដោយរលូនដែលជាសក្ខីកម្មចំពោះការពិតថាប្រជាធិបតេយ្យកម្ពុជាមិនមែនត្រឹមតែមានភាពចាស់ទុំប៉ុណ្ណោះទេក៏ប៉ុន្តែនយោបាយក៏មានភាពចាស់ទុំផងដែរយើងសូមសម្ដែងនូវការអបអរសាទរអស់ពីដួងចិត្តចំពោះប្រជាជនគណៈបកនយោបាយទាំងឡាយមេដឹកនាំសាព័ត៌មានសង្គមស៊ីវិលនិងកោជបរបស់កម្ពុជាចំពោះជោគជ័យនឹងការប្រព្រឹត្តទៅដោយមានសណ្ដាប់ធ្នាប់នៃការបោះឆ្នោតជាសកលនេះគឺជាការបោះឆ្នោតមួយដោយគ្មានអ្នកឈ្នះនិងគ្មានអ្នកចាញ់ក៏ប៉ុន្តែគឺជាជ័យជំនះនៃប្រជាធិបតេយ្យប្រកបដោយការសាទរការសប្បាយរីករាយការចូលរួមយ៉ាងសកម្មនិងការរំភើបរីករាយរបស់ប្រជាជនជាពិសេសយុវវ័យដែលបានបង្ហាញថាលទ្ធិប្រជាធិបតេយ្យជាការពិតគឺជាជោគវាសនារបស់ប្រទេសកម្ពុជាក្នុងស្មារតីនេះយើងសូមស្វាគមន៍ចំពោះការអំពាវនាវប្រកបដោយស្មារតីស្នេហាជាតិរបស់មេដឹកនាំគណៈបក្សសង្គ្រោះជាតិគឺអាយដាមសំរងស៊ីដើម្បីសន្តិភាពនិងការបង្រួបបង្រួមហើយគិតថាពេលនេះជាពេលវេលាដ៏ត្រឹមត្រូវនិងចាំបាច់បំផុតស្ថាប័ន ICAPP និង CAPDI ដែលតំណាងឲ្យគណៈបកនយោបាយចំនួនជាង340មកពីតំបន់អាស៊ីនិងសង្គមស៊ីវិលហើយនិងមេដឹកនាំជាច្រើនផ្សេងៗទៀតរបស់ពិភពលោកសូមជំរុញឲ្យគណៈបកនយោបាយរបស់កម្ពុជាទាំងអស់គោរពតាមអាណត្តិរបស់ខ្លួនដែលត្រូវបានផ្ដល់ឲ្យដោយប្រជាជនកម្ពុជាហើយសូមក្រោកឡើងឲ្យទាន់ឱកាសនិងសូមបំពេញនៅសេចក្តីសង្ឃឹមរបស់អ្នកបោះឆ្នោតដោយផ្ដល់ដល់កម្ពុជានៅការផ្សះផ្សាមួយប្រហែលជាតាមរយៈរដ្ឋកិច្ចសមីកភាពមួយដែលជាស្ថានភាពឈ្នះឈ្នះសម្រាប់ប្រជាជនកម្ពុជាទាំងអស់ By giving Cambodia a healing touch though perhaps an inclusive unity government which would be a win-win situation for all Cambodians Cambodiaកម្ពុជាទទួលបាននៅមរតកអរិយធម៌ដ៏រុងរឿងមួយហើយប្រវត្តិសាស្ត្ររបស់ខ្លួនបានជួបប្រទះនៅអតីតកាលមួយមិនទៀងទាត់និងលំបាកវេទនាដែលប្រជាជនកម្ពុជាបានសម្រេចចិត្តទប់ស្កាត់មិនឲ្យកើតមានឡើងម្ដងទៀតបានឡើយអនាគតនៃកម្ពុជានឹងបានប្រសើរឡើងដោយសារដំណើរការបង្រួបបង្រួមបែបនេះដរាបណាមានការលើកកម្ពស់ការអត់ឱនភាពសុខដុមរមនាវឌ្ឍនភាពនិងសន្តិសហវិជ្ជមានស្ថាប័ន ICAPP និង CAPDI មានឆន្ទៈយ៉ាងខ្លាំងដើម្បីគាំទ្រដំណើរការជំរុញឲ្យមានសន្តិភាពការផ្សះផ្សាជាតិនិងលទ្ធិប្រជាធិបតេយ្យបង្រួបបង្រួមនៅក្នុងប្រទេសកម្ពុជាខ្ញុំសូមអរគុណដោយលោកស្រីបានឃើញហើយថាយើងមានតំណាងប្រតិភូជាច្រើនដែលបានមកសង្កេតការយើងយល់ថាការបោះឆ្នោតនេះមានលក្ខណៈជាប្រវត្តិសាស្ត្រនៅកម្ពុជាប្រហែលការប្រកួតប្រជែងនឹងមានការផ្លាស់ប្ដូរនៅពេលអនាគតព្រោះថានេះគឺជាការបោះឆ្នោតលើកដំបូងបំផុតនៅក្នុងប្រវត្តិសាស្ត្រនៅកម្ពុជា
ដែលមានអ្នកបោះឆ្នោតជិត 40% មានអាយុក្រោម30ឆ្នាំដែលនេះមានន័យថាយុវជនកម្ពុជានាពេលបច្ចុប្បន្ននិងអនាគតបានផ្ដល់ទំនុកចិត្តជំនឿទុកចិត្តនិងភក្តីភាពនៅក្នុងដំណើរការបោះឆ្នោតដែលមានលក្ខណៈប្រជាធិបតេយ្យយើងបានមកដល់ទីនេះអស់រយៈពេល 3-4 ថ្ងៃហើយដោយដែលឯកឧត្តមវេនេស៊ីយ៉ាបានមានប្រសាសន៍យ៉ាងត្រឹមត្រូវរួចមកហើយយើងមានការចាប់អារម្មណ៍យ៉ាងខ្លាំងនិងមានការជំរុញលើកទឹកចិត្តយ៉ាងខ្លាំងដោយសេចក្តីរំភើបរីករាយយ៉ាងក្រៃលែងនិងការចូលរួមយ៉ាងសកម្មនៅក្នុងលក្ខណៈបើកចំហនិងដោយសេរីដោយរស់រវើកនិងដោយមោះមុតខ្ញុំគិតថាការចូលរួមរបស់ពួកគេនៅក្នុងដំណើរការនយោបាយបង្ហាញឲ្យឃើញថាសង្គមខ្មែរពោពេញដោយកម្លាំងចលករនិងភាពរឹងប៉ឹងយើងទាំងអស់គ្នាតំណាងឲ្យ ICAPP និង CAPDI បានពង្រឹងឡើងវិញនៅជំនឿរបស់ពួកគេថាកម្ពុជាគឺជាផ្នែកមួយនៃអាស៊ីដែលកំពុងងើបឡើងនៅសតវត្សទី21ដោយដែលឯកឧត្តមបានលើកឡើងថាលទ្ធិប្រជាធិបតេយ្យគឺជាជោគវាសនារបស់ខ្លួនយើងទាំងអស់គ្នាសប្បាយរីករាយហើយយើងសូមថ្លែងអំណរគុណដល់ប្រជាជនកម្ពុជាព្រោះថាយើងតែងទទួលបាននៅការស្វាគមន៍យ៉ាងកក់ក្តៅនៅគ្រប់ទីកន្លែងដែលយើងបានទៅដល់នៅការិយាល័យបោះឆ្នោតពីសំណាក់អ្នកបោះឆ្នោតគណៈបកនយោបាយពាក្យថាសមីកភាពគឺមានសារៈសំខាន់ណាស់ពីព្រោះយើងសហការជាមួយគ្នាដើម្បីសន្តិភាពនិងការផ្សះផ្សាហើយសេចក្តីថ្លែងការណ៍ដែលធ្វើដោយលោកសំរងស៊ីដែលទទួលយកនិងបោះជំហានទៅមុខដើម្បីសន្តិភាពនិងការផ្សះផ្សាហើយភាគីដទៃទៀតក៏ធ្វើសេចក្តីថ្លែងការណ៍ដូចគ្នាដែរយើងមានសេចក្តីរំភើបរីករាយយ៉ាងខ្លាំងនៅអ្វីដែលយើងបានឃើញសូមអរគុណខ្ញុំគ្រាន់តែសូមបន្ថែមថាថ្នាក់ដឹកនាំនៅក្នុងគណៈបកប្រជាជនកម្ពុជាតែបានជួបប្រជុំនៅក្នុងរយៈពេលប្រមាណម៉ោងឬប្រមាណនាទីមុននេះបានទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតទោះជាមានអ្នកចាញ់ឬអ្នកឈ្នះក៏ដោយគ្រប់គណៈបកនយោបាយទាំងអស់រួមទាំងគណៈបកហ្វុនស៊ីមផិចដែលខ្ញុំយល់ថាមានមួយអាសនៈក៏ទទួលស្គាល់លទ្ធផលនេះដែរតែចំណុចនេះមួយខ្ញុំក៏មិនច្បាស់ដែរពីព្រោះថាយើងមិនបានទទួលព័ត៌មានពីគណៈបកហ្វុនស៊ីមផិចទេតែរហូតមកដល់ពេលនេះយើងបានឮសេចក្តីថ្លែងការណ៍របស់លោកសំរងស៊ីប្រភពជាន់ខ្ពស់មួយបានប្រាប់យើងប្រមាណនាទីមុននេះថាកិច្ចប្រជុំរបស់ CPP កំពុងប្រព្រឹត្តទៅហើយ CPP ទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតខ្ញុំក៏សូមជម្រាបអ្នកទាំងអស់គ្នាថាប្រធានគណៈកម្មការបោះឆ្នោតទាំង10មកពីប្រទេសទាំង10នៃសមាជិកអាស៊ានត្រូវបានអញ្ជើញមកភ្នំពេញហើយខ្ញុំដឹងថាពួកគេនឹងចេញសេចក្តីថ្លែងការណ៍រួមមួយខ្ញុំសូមផ្ដល់វេទិកាសំណួរចម្លើយដល់អ្នកសារព័ត៌មានទាំងអស់គណៈបកសង្គ្រោះជាតិទទួលបាន55អាសនៈនេះមានន័យថាគណៈបកប្រជាជនទទួលបានជាជំនះក្នុងការបោះឆ្នោតតើលោកចង់មានន័យដូចម្តេចតើជាការបោះឆ្នោតមួយដែលមិនមានអ្នកឈ្នះនិងមិនមានអ្នកតវ៉ាមែនទេជាធម្មតានៅក្នុងល្បែងតែងតែមានអ្នកចាញ់និងមានអ្នកឈ្នះក្នុងការបោះឆ្នោតយើងមិនមើលឃើញក្នុងន័យចង្អៀតដែលមានអ្នកចាញ់និងអ្នកឈ្នះបែបនេះទេអ្នកឈ្នះគឺលទ្ធិប្រជាធិបតេយ្យប្រជាជនកម្ពុជានិងសង្គមកម្ពុជាដូច្នេះនេះគឺជាជ័យជំនះទាំងសងខាងបើទោះបីជាម្ខាងបានអាសនៈច្រើនបំផុតហើយម្ខាងទៀតទទួលបានអាសនៈតិចជាងក៏ដោយព្រោះថាអ្វីដែលសំខាន់បំផុតនោះគឺជាដំណើរការនៃការបោះឆ្នោតមិនមែនជាគណៈបកនយោបាយនិងមនុស្សនោះទេពលគឺដំណើរការបោះឆ្នោតនោះទេជាអ្នកឈ្នះនៅក្នុងស្មារតីនេះហើយទើបយើងនិយាយថាដំណើរការនៃការបោះឆ្នោតមានសារៈសំខាន់ជ
chiêng kê bổng phót. Hai bản tòa mốc cư cả nạ bạc nâng bởi trí chôn. Hai nơi khăn ông đồng nà ca ní, bà sân bà nơi tài bản tòa miên cả nạ bạc nâng bởi trí chôn nút. Trâu tài miên lẹ cả nạ xa mây cập hiệp, đòi phá ai lơ xoan tịp hiệp nâng cạp sạp xa. Nhóm chùm nay phê đọc mùi chân nằm nơi khăn ông cả nạ bạc bà chăng, nâng đọc mùi chân nằm nơi khăn ông rạch thạp bì bà. Cả bọc chân nào lực tìm mùi, nhóm chìa xa mà chức rô bọc cả nạ bạc mùi đại tờ tuôn bà rà chay dàng thôn thơ nơi khăn ông bà vọt cả nạ bạc nơi dô bài rô bọc nhóm. Bọn tay miên krom xâm khăn mùi rô bọc xa mà chức xa phía, đại tờ tuôn bàn chục chay hà dương bàn ruông khăn đàm bay bằng cả rạch thạp bì bà. Nước nông nội dụng bài bởi sân bởi dương mơ tam cùng rưu để dương bàn khơi ngã phí mẹ sơ mênh. Này ca bác chân áo đại xoan tệ vị thí, bố cư ca bác chân áo nịt ca tì pram đại miên lạc nạ bà chia thập bà tay. Nước nông bởi tế môi đại miên bà vọt này sẵn kìm xì vớ nâng ẩm bơ bà lại bụi xa nụ. Cư chỉ chốt cháy chia bị xe bàn tại đó dụ bà chân. Bố thà bà chân Campuchia bàn chô ruông. Nước nông chùm luôn đáng chân đôi đại lạ đòm Rose de Venezia nâng lô Said bàn lực làng. Đối chân này, bà sân bà khnhóm sẽ thất nước nông cả nạ bạc này dô bài nà mùi khiêm dô thà ní chỉ chốt chơi rồi bọc cả nạ bạc khnhóm bà thà miên cầm ná ấn nâng miên ca chô ruộm rồi bọc nẹ chùm nón thơm mây hào ní miên át tần ấy dàng thông thê dùm rạp lật thị bà chìa thập bà tay. Dương dô khơi thà Campuchia miên bố vật ở xa nâng bọt vì sao tùy xe đòi lại rồi bọc luôn. Ai thà miên lẽ cả nạ bì xe nơi khăn nông cầm nát tra bố vật ở xa nây bà tế tạ tây dô Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn คือบานพลัดประตูเตียงสรงเทียบเตือนนั่งบัดปีสาวกันลองมอกเนี่ยบานเรียบจอมกะบอชนาวกาลปีชนำมาป้อนบุญรอยกายใบกล่าวกาตรุษปีนัดได้องกาสหประชาชาติเนี่ยเมียนอุติฮอมวยกันแต่ปีเสตเตียนได้เมียนนิยโยรัมไตรปีสหนิยโยรัมไตรเนี่ยเมียนอุติฮอปีเสตได้เกี่ยหายท่าชีกลุ่มรู้